សូមជំរាបសួរបាទពុកម៉ែបងប្អូនទស្សនិកជនទាំងអស់បាទនៅ ID សមុទ្របាទទេសនាជាមួយនឹងព័ត៌មានបាទព័ត៌មានតាក់ទងជាមួយនឹង PUBG និងរੂផងដែរហើយចុកឈាមក្រោយដឹងចំណោដែរហ្គេមបាទ PUBG Mobile អាចរកបានមួយថ្ងៃពីអ្នកលេងតែចង់នឹងថាក្នុងមួយថ្ងៃមាន24ម៉ោងសម្រាប់អ្នកដែលបង្កើតហ្គេម PUBG នេះនឹងអាចរកចំណោចាប់ពីប៉ុន្មានឡើងទៅអាចចង់នឹងថាការរកចំណោក្នុងមួយថ្ងៃនេះតើអ្នកតែផលិតបាទហ្គេមនេះគាត់ទទួលបានប្រាក់ប៉ុន្មានដែរទេសនាជួយមាននឹងព័ត៌មានបច្ចេកវិទ្យាទាំងអស់គ្នា Gameplay Player Unknown បាទជាប្រភេទហ្គេមអនឡាញបែបបាទ Battle Royale ដែលមានដើមកំណើតចេញពីប្រទេសកូរ៉េខាងត្បូងនៃក្រុមហ៊ុន PUBG ដែលមានក្រុមហ៊ុនមេជាBlue Hoba មនឹងឈានចូលដល់ការអាប់ដេតចូលរដូវកាលរងាពេលខាងមុខសបាយបងវាយអ្នករកគ្នាឲ្យដឹងពីទំហំចំណូលដែលហ្គេម PUBG Mobile អាចប្រមូលបានពីអ្នកលេងក្នុងមួយថ្ងៃមួយថ្ងៃរបាយការណ៍ចុងក្រោយបង្អស់ចុះផ្សាយអំឡុងពាក់កណ្ដាលខែសីហាឆ្នាំ2018បានឲ្យដឹងថាបន្ទាប់ពីអ្នកលេងជាច្រើនចាប់តាមទិញកញ្ចប់បាទគឺមានន័យថាការទិញហ្នឹងអើយដូចថាលក្ខណៈថាយើងដូរកអាវឬក៏ទិញភ្លើងទិញយន្តហោះទិញមួកបាទទិញអីហ្នឹងគឺតម្លៃចាប់ពី10ដុល្លារដែលជាហេតុឲ្យតួលេខចំណូលមានការកើនឡើងខ្ពស់ចាប់ពីតាំងពី PUBG Mobile បើកឲ្យលេងផ្លូវការនៅថ្ងៃទី19ខែមិថុនាបើចឹងគឺរោគចំណោខ្លាំងមែនតើអញ្ចឹងក្នុងការទិញកញ្ចប់វានេះគឺមានតម្លៃរហូតដល់10ដុល្លារអញ្ចឹងបើសិនជាមួយអ្នក10ដុល្លារចោះរាប់លានអ្នកគឺចំណោក្នុងមួយថ្ងៃពិតជាច្រើនមែនតើជាមួយឈុំចំណោប្រចាំថ្ងៃគិតត្រឹមតែហ្គេមបាទអញ្ចឹងយើងគិតតែត្រឹមតែហ្គេមមួយហ្នឹងទេបាទ PUBG Mobile អាចទទួលបានចំណោរហូតដល់បាទគឺខ្ពស់ខ្លាំងមែនតើបាទក្នុងមួយថ្ងៃអាចរកចំណូលដល់ 689,000 ដុល្លារក្នុងមួយថ្ងៃគឺច្រើនមែនតើបាទអញ្ចឹងក្នុងមួយថ្ងៃគឺចំណូលខ្លាំងបាទអញ្ចឹងខ្លាំងជាង Facebook ទៅទៀតបាទបាទសំទោសបាទគឺក្រុមបាទ Facebook ទេបាទខណៈដែលការពីខែកក្ដាហ្គេមនេះបាទទៀតសោតក៏បានឡើងមកឈរនៅចំណាត់ថ្នាក់លេខ33ជាហ្គេមដែលទទួលបានចំណាយបាទចំណាយក្រាស់ក្រែកបំផុតពីអ្នកលេងទូទាំងសកលលោកបើចឹងក្រុមហ្គេមទាំងអស់គឺហ្គេម PUBG នេះគឺទូការគ្រប់គ្រងបាទពីមជ្ឈដ្ឋានទាំងអាទ្វីបអាស៊ីទ្វីបអឺរ៉ុបបាទទ្វីបអាហ្វ្រិកគឺចូលចិត្តលេងទាំងអស់គឺមានការចំណាយលុយច្រើនមែនទែនសម្រាប់ការទិញបាទជាមួយនឹងskin បាទដូចជាស្បងពេជ្រអីហ្នឹងគឺយកទៅទិញដើម្បីដូរយកបាទសម្លៀកបំពាក់ក៏ដូចជាខោអាវឡានទៅមើលទំនើបហើយក៏ភ្លើងដែលកប់កប់ផងដែរជាពិសេសគឺមានអ្នកលេងបាទជាច្រើនជក់នឹងហ្គេមនេះខ្លាំងមែនទែនជាពិសេសគឺក្មេងៗហើយបើសិនជាចាស់ចាស់គាត់ទៅមើលវិញគឺគាត់មិនដឹងថាបាទបាញ់ទៅខាងណាខាងណាទេគឺគាត់មិនសូវយល់ពីចំណេញខាងហ្នឹងហើយជាពិសេសគឺក្មេងៗគឺគាត់បាទយល់ខ្លាំងមែនទែនជាមួយនឹងការបាញ់នេះហើយពេលខ្លះគឺគាត់មានលុយគឺគាត់អាចទិញបាទក៏ភ្លើងជាមួយនឹងការបង្កើត account ក៏ដូចជាការបង្កើតចូលនឹង Mastercard គឺអាចចំណាយលុយបាក់ផេម៉ានីទៅឲ្យហ្គេមបាក់ PUBG នេះផងដែរអញ្ចឹងនេះគឺជាការរកចំណូលមួយដល់ខ្ពស់របស់ហ្គេម PUBG អញ្ចឹងយើងគ្រាន់តែនិយាយអំពីហ្គេម PUBG Mobile នេះអាចរកចំណូលរហូតដល់ 689,900 ដុល្លារក្នុងរយៈពេលមួយថ្ងៃស្មើនឹង24ម៉ោងអញ្ចឹងពិតជាបាទដូចកាប់លុយយកទៅហើយដែរអញ្ចឹងនេះគឺជាតន្ត្រីសម្រាប់បាទមួយថ្ងៃសម្រាប់បាទហ្គេម PUBG បាទអញ្ចឹងទស្សនិកជនបាទគឺយ៉ាងណាជាមួយនឹងការផលិតហ្គេមនេះដែរទូទាំងប្រទេសគឺជួយចិត្តលេងបាទជាពិសេសគឺនៅពេលទំនេរគឺគាត់បាញ់រហូតដល់យប់ផងដែរបើទោះបីជាអស់ថ្មយ៉ាងណាគឺគាត់តែងតែលេងបាទស្រាកបដាគឺបាញ់បដាបាទអញ្ចឹងពិតជាដូចខ្ញុំគឺចូលចិត្តលេងដែរបាទអញ្ចឹងហ្គេមនេះគឺវាធ្វើឲ្យយើងស្វាហាប់ជាមួយនឹងទាហានហើយក៏ដូចជាលេងទៅគឺវាពិតជាសบายផងដែរបាទអញ្ចឹងជាពិសេសគឺសบายបាទបើអញ្ចឹងនេះគឺជាព័ត៌មានអំពីប្រាក់ចំណូលដែលហ្គេម PUBG ទទួលបានក្នុងមួយថ្ងៃគឺចំណូលរហូតដល់68,690,000ដុល្លារសហរដ្ឋអាមេរិកប
ព័ត៌មានជាមួយនឹង Game PUBG ពេលនេះខ្ញុំសូមបញ្ចប់ផងដែរទៅទស្សនាជាមួយនឹងបច្ចេកវិទ្យាតកតូជាមួយនឹង iPhone 7 iPhone 7 Plus ចង់នឹងថាទីផ្សារនៅពេលបច្ចុប្បន្ននេះបន្ទាប់ពីចេញ iPhone XS និង iPhone ដែលចេញ3 series នៅពេលនេះសម្រាប់ iPhone 7 និង iPhone 7 Plus តើធ្លាក់តម្លៃរហូតដល់ប៉ុន្មានហើយបើចឹងយើងទស្សនាទាំងអស់គ្នាក្រោយពី iPhone XS iPhone XS iPhone XS Max បាទចេញលុនទីផ្សារមកហាងឆេមដែលមុនដូចជា iPhone 7 iPhone 7 Plus និង iPhone 8 8 Plus បានចុះថ្លៃខ្លះច្រើនគួរសមហើយចង់នឹងថា iPhone ត្រឹម7ឬ8 Plus អាចមកតាមដានទីផ្សារដែលកំពុងដាក់លក់បាទនៅឯប្រទេសកម្ពុជាថ្ងៃនេះតាក់ទងជាមួយនឹង iPhone 7 iPhone 7 Plus តម្លៃ iPhone 7តម្លៃ 32GB តម្លៃគឺ$590សហរដ្ឋអាមេរិកហើយចំពោះ iPhone 7 Plus memory ផ្ទុកគឺចំនួន 32GB តម្លៃគឺ$649សម្រាប់ memory ក្នុងម៉ាស៊ីន 128GB តម្លៃត្រឹមតែ$699តែប៉ុណ្ណោះចំពោះ iPhone 8 iPhone 8 Plus ឯតម្លៃរបស់ iPhone 8វិញ 64GB មានតម្លៃ$629ចំណែកឯ 256GB តម្លៃ$650អាចចំពោះ iPhone 8 Plus ចំនួន 64GB មានតម្លៃ$760ចំណែក 256GB មានតម្លៃ$580សហរដ្ឋអាមេរិកបើនេះគឺជាតម្លៃដែលយើងប៉ាន់ស្មាននៅក្នុងទីផ្សារនៃប្រទេសកម្ពុជាផងដែរហើយតម្លៃដែលដោយសារតែការធ្លាក់នៃការចុះបាទលឿនដោយសារតែស្រីApple គឺជិញ3 series ដែរធ្វើឲ្យទស្សនិកជនគឺជាអ្នកដែលចង់ប្រើគឺចង់ប្រើបាទអាកាលីបកាលីបផងដែរបាទគឺជិញ version ចុងក្រោយបើទោះបីជាមានតម្លៃថ្លៃយ៉ាងណាក៏ដោយតែមកដល់លើទឹកដីប្រទេសកម្ពុជាគឺមិនបង្អង់យូរទេសូម្បីតែបាទការទិញអីគឺសុខចិត្តយកលុយទៅទិញ iPhone ដើម្បីឲ្យមើលទៅគឺទំនើបនិងប្រើបច្ចេកវិទ្យារបស់វាមុនគេផងដែរអញ្ចឹងនេះគឺជា headphone នៃការធ្លាក់ថ្លៃសម្រាប់ iPhone 8 iPhone 7 Plus ដោយសារតែ3 model របស់ iPhone បានឈិញប្រកួតលើទីផ្សារដល់មានបានអ្នកដែរគ្រប់គ្រងយ៉ាងច្រើនពីសំណាក់បាក់ទេសនិកជនមិនថានៅក្នុងប្រទេសអាមេរិកមិនថានៅក្នុងបណ្ដាប្រទេសជាច្រើនបានអត់សម្រុកបាក់ទិញ iPhone យកទៅលក់បន្តបន្តបាក់នៅឯតាមប្រទេសនីមួយៗផងដែរបើចឹងប្រិមិត្តបាទក៏បានទេសនាជាមួយនឹងព័ត៌មានបាទ iPhone 8ក៏ iPhone 8 Plus iPhone 7 iPhone 7 Plus ហើយដោយសារតែ iPhone ទាំង3គឺ XS គឺបានឈិញបាទដែលធ្វើឲ្យទូរស័ព្ទ model នេះគឺវាធ្លាក់ថ្លៃតែធ្លាក់ថ្លៃក៏វាមិនសូវធ្លាក់ដល់ចុះ50ទៅ100ដែរគឺធ្លាក់ត្រឹមតែ$20ចុះក្រោមទេបាទបើចឹងប្រិមិត្តមួយចំនួនគិតថា iPhone ក៏ដូចជាម៉ាកទូរស័ព្ទដែលវាថ្លៃពេកបាទចឹងប្រិមិត្តមួយចំនួនក៏គាត់បាទអាចទិញទូរស័ព្ទបាទអាលមុនលមុំផងដែរបាទជាមួយនឹងការទិញទូរស័ព្ទ iPhone បាទមួយទឹកឬក៏ថ្មីអីគឺបាទថ្មីមានអ្នកខ្លះគឺគាត់ចង់ទិញថ្មីបាទថ្មីគឺវាថ្លៃអ្នកខ្លះគឺគាត់ចង់ទិញមកទឹកអញ្ចឹងយើងត្រូវតែមើលម៉ាស៊ីនយ៉ាងណាដើម្បីឲ្យល្អត្រូវពិនិត្យមើលថាតាមម៉ាស៊ីននេះបាទនៅក្នុងការផលិត model របស់អីបាទអញ្ចឹងការផលិតនៅណាអីអញ្ចឹងណា model ចិនឬក៏អាមេរិកចំរបស់វាផងដែរហើយយើងអាចឆែកធ្វើក្នុងការ select បាទគឺជាផ្សេងគឺការ call បាទអាចស្ដាប់គ្នាបានទេសម្រាប់អ្នកដែលទិញបាទទូរស័ព្ទមួយទឹកផងដែរបើចឹងនេះគឺជាបាទបទពិសោធន៍មួយសម្រាប់អ្នកដែលចូលចិត្តបាទទៅទិញទូរស័ព្ទមួយទឹកហើយការទិញនៅហាងពីច្រើនគឺមិនសូវចាប់អារម្មណ៍ទៅលើបញ្ហា
នេះទេបាទគឺឲ្យតែឃើញរូបរាងខាងក្រៅស្អាតគឺយកបាទមកប្រើហើយអញ្ចឹងជាងត្រូវតែមើលឲ្យបានបាទគ្រប់ជ្រុងគ្រប់ជ្រោយបាទជាមួយនឹងទូរស័ព្ទនៅខាងក្នុងតាមម៉ាស៊ីនវាបាទអធនីជាមួយនឹងយើងឯទេបាទសួរអ្នកដែលលក់ហើយជាពិសេសគឺត្រូវតែមើល general សម្រាប់បើបាវ model គឺមកពីណាអញ្ចឹងណាបាទអញ្ចឹងនេះគ្រាន់តែជាបទសោតខ្លះចែកជូនដល់ប្រិមិត្តដែលទស្សនាកំសាន្តស្ដាប់តែប៉ុណ្ណោះបើសិនជាមានពាក្យពេចខុសឆ្គងត្រង់ចំណុចណាមួយសូមមេត្តាកន្តីអភិទោសផងដែរសូមអរគុណសូមជម្រាបលា